Chấmក្រុមដែលជាប់ចំណាត់ថ្នាក់លេខ 2 គឺក្រុមបាទក្រុមដែលជាប់ចំណាត់ថ្នាក់លេខ 2 គឺសូមអបអរសាទរដល់ក្រុមស្គរគ្រប់ជ័យហើយ ស្មើគ្នាអញ្ចឹងនៅមានរង្វាន់មួយទៀតចុងក្រោយ